ស្មាញ៉ាត់គ្រប់នឹងជំរាបសួរអស់លោករុកសែងក៏ជាប្រិមិត្តទីមិត្រីលយខ្លាំងណាស់ទីបំផុតម៉ូតូ Honda Scoop PI 2020ចេញស៊េរីថ្មីជាផ្លូវការហើយដែលមានរូបរាងស្រស់ស្អាតកប់តែម្ដងយើងចង់ដឹងថារូបរាងស្រស់ស្អាតយ៉ាងណាសូមតាមដានទស្សនាទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នគឺគេនិយមជិះម៉ូតូខ្លាំងណាស់ជាពិសេសនៅក្នុងរាជធានីភ្នំពេញទោះបីមានកំណើនរថយន្តមានអ្នកជិះច្រើនដីក៏ប៉ុន្តែសម្រាប់អ្នកជិះម៉ូតូនៅទីក្រុងភ្នំពេញក៏នៅតែមានច្រើនដែរព្រោះថាអ្នកខ្លះខ្ជិលចង់ជិះម៉ូតូជិះរថយន្តព្រោះតែមានបញ្ហាស្ទះជាខ្លាំងចរាចរណ៍នៅពេលខ្លះពិបាកក្នុងការធ្វើដំណើរឲ្យមិនទាន់បានមិនទាន់ពេលវេលាហើយម៉ូតូដែលអ្នកកំពុងតែពេញនិយមជិះយ៉ាងខ្លាំងនៅក្នុងប្រទេសកម្ពុជាយើងគេនិយមជិះវាជាខ្លាំងក្នុងវ័យកណ្ដាលវ័យចាស់គឺម៉ូតូ Honda Scoop PI ហើយដែលពេលនេះម៉ូតូ Honda Scoop PI ទើបចេញស៊េរីថ្មី2020ដែលមើលទៅពិតជាស្រស់ស្អាតខ្លាំងណាស់ដោយរូបរាងមើលពិតជាសង្ហានិងទាក់ទាញចិត្តយុវវ័យយើងខ្លាំងណាស់យ៉ាងណាមិញ Honda Scoop PI ស៊េរី2020នៅពេលគឺបានបង្ហាញរូបខ្លួននៅក្នុងប្រទេសកម្ពុជាយើងហើយនឹងបានចេញជាស៊េរីផ្សព្វផ្សាយវីដេអូពាណិជ្ជកម្មដោយថតដោយតារាសម្ដែងមាសូនីតាផងដែរចំពោះម៉ូតូ Honda Scoop PI ស៊េរី2020មាន5ពណ៌ឲ្យជ្រើសរើសមានពណ៌ដូចជាពណ៌សពណ៌ខ្មៅពណ៌ក្រហមនិងពណ៌ទឹកសមុទ្ររួមទាំងពណ៌កាឈូកផងដែរព័ត៌មានខ្លីត្រូវបានបញ្ចប់សូមអរគុណចំពោះការតាមដានស្ដាប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណ